ที่2ខែតុលាថ្ងៃរំលឹកទេវទូតរក្សាជាអ្នកថែរក្សាព្រះបន្ទូលដំណឹងល្អមានរៀបរាប់អំពីទេវទូតខ្លះខ្លះដោយព្រះបន្ទូលរបស់ព្រះយេស៊ូវដែលមាននិយាយខ្លះនៅពេលព្រះអង្គហាមប្រាមសាវកមិនឲ្យខាត់ក្មេងក្មេងដែលកំពុងមករកព្រះអង្គដែលមានព្រះបន្ទូលថាទេវទូតរបស់ក្មេងក្មេងនេះនៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ជានិច្ចកាលពីដើមមានពិធីគោរពកោនសរសើរទេវទូតរក្សានោះនៅថ្ងៃបុណ្យរំលឹកទេវទូតមីកាអែលប៉ុន្តែចាប់តាំងពីសតវត្សរ៍ទី16មកមានព្រះសហគមន៍តាមកន្លែងផ្សេងៗមានថ្ងៃរំលឹកនេះចូលទៅក្នុងប្រតិទិនរ៉ូម៉ាំងនៅថ្ងៃទី2ខែតុលាវិញគឺចាប់តាំងពីឆ្នាំ1615មកព្រះគម្ពីរមានកត់ត្រាទុកថាទេវទូតរបស់យើងនឹងដើរនាំមកអ្នកនៅក្នុងការគម្ពីរសេរីភាពជំពូកទី23ខ20ដល់23ហើយព្រះបន្ទូលសន្យានេះជាសេចក្តីពិតសម្រាប់អស់អ្នកដែលព្រះជាម្ចាស់ទ្រង់ជ្រើសរើសសម្រាប់ព្រះសហគមន៍តាមតំបន់គ្រប់ក្រុមនិងទីបំផុតគឺសម្រាប់យើងម្នាក់ម្នាក់តាមពិតមានសន្តសន្តីជាច្រើនមានទំនាក់ទំនងយ៉ាងពិសេសជាមួយនឹងទេវទូតរក្សានិងមានចិត្តសក្ការៈចំពោះទេវទូតរក្សារបស់ខ្លួនទំនាក់ទំនងជាមួយទេវទូតនេះធ្វើឲ្យយើងលើកដំកើងព្រះជាម្ចាស់យើងអរព្រះគុណព្រះអង្គដែលបានប្រទានឲ្យយើងមានអ្នកទូលអង្វរព្រះជាម្ចាស់សម្រាប់មនុស្សលោករហូតដល់ព្រះគ្រីស្ទនឹងយាងមកដោយសេរីរុងរឿងរបស់ព្រះអង្គនិងជាមួយទេវទូតទាំងឡាយសត្រូវដែលត្រូវរំលាយចោលចុងក្រោយបង្អស់នោះគឺសេចក្តីស្លាប់ព្រះជាម្ចាស់បានដាក់អ្វីៗទាំងអស់នៅក្រោមព្រះបាទារបស់ព្រះគ្រីស្ទគំនិតត្រូវរីកិតពីមួយថ្ងៃទៅមួយថ្ងៃព្រះជាម្ចាស់ទ្រង់ស្រឡាញ់យើងហួសប្រមាណដោយតាមថែរក្សាយើងជាពិសេសព្រះអង្គប្រទានទេវទូតជាអ្នកថែរក្សាការពារយើងតើយើងអរព្រះគុណទេវទូតនិងព្រះជាម្ចាស់យ៉ាងដូចម្ដេចពាក្យអធិដ្ឋានសូមឲ្យយើងអរព្រះគុណព្រះជាម្ចាស់ដែលប្រទានឲ្យមានទេវទូតការពារយើងសូមឲ្យយើងអរព្រះគុណចំពោះទេវទូតដែលតែងតែការពារយើងជានិច្ចនិងដែលថែរក្សាយើងគ្រប់ពេលវេលាផងសូមឲ្យទេវទូតការពារថែរក្សាកូនក្មេងៗរបស់យើងឲ្យផុតពីគ្រោះថ្នាក់ទាំងឡាយផង